ស្ពីនបុរាណអាយុកាលជាង900ឆ្នាំត្រូវបានឡានដឹកស្រើបបາກឆ្លងកាត់ធ្វើឲ្យបាក់ស្រុតខណៈដែលអ្នកចាស់ឡានកំពុងតែរត់គេចខ្លួននៅព្រឹកថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020នេះមានករណីឡានដឹកស្រើបមួយគ្រឿងបានបາກឆ្លងកាត់ស្ពីនតៅអងដែលជាស្ពីនបុរាណមានអាយុកាលជាង900ឆ្នាំមកហើយបណ្តាលឲ្យបាក់ស្រុតនិងបើកទៅបះធ្វើឲ្យ ប្រេះជើងទម្រោកបានិកថែមទៀតផងសូមបញ្ជាក់ថាស្ពានតៅនេះមានទីតាំងស្ថិតនៅភូមិកំបោអឃុំខ្វ িউ ស្រុកជីក្រែងខេត្តសៀមរាបបើតាមប្រជាប្របបានមកចេញថាបន្តពីបើកឆ្លងកាត់ធ្វើឲ្យបាក់ស្រុតនិងប្រេះកបាលជើងទម្រោរុញហ្នឹងម្ចាស់ឡានដឹកស្រូវកណ្ដឹងនេះបានរុញគេខ្លួនបាត់ស្រមោល ក៏ប៉ុន្តែទុបបីជាយ៉ាងណាបើតាមការបញ្ជាក់របស់លោកឧត្តមស្នេត្រីតេងច័ណាត់ស្នងការរងនគរបាលខេត្តសម្រីបបានបញ្ជាក់ដូចថាចំពោះករណីខាងលើនេះសមត្ថកិច្ចបានកំណត់មុខសញ្ញារួចរាល់ហើយគួររំលឹកផងដែរថាបើតាមប្រជពរដែររស់នៅតំបន់នោះបានក댕ថាស្ពីនតាអោងគឺมันត្រូវបានអនុញ្ញាតឲ្យមានឡានធំធំបើកឆ្លងកាត់នោះទេព្រោះស្ពីននេះមានអាយុកាល900ឆ្នាំមកហើយហើយជាស្ពីនបុរាណមួយ ដែលមានសភាពចាស់ទ្រទ្រោមគួសសមហើយណាស់ដែរឧបធមភុំដៅ Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយិនជន់របស់โลกនេះ The Last Chicken រ uchi Dang ពីកោះ Taiwan មានតែមួយឆ្ងាញ់ជាប់ចិត្ត Legend Cafe Resort បដិសតថ្មីនៃការស្នាក់នៅជាមួយធម្មជាតិ ហាំកាហ្វេមានទីតាំងនៅមុខមន្ទីរពេទ្យកាលម៉ែតក្រុមហ៊ុនដឹកជញ្ជូនប្រៃស្តាឡូឡូជីស្ទិកផ្ដល់សេវាកម្មដឹកជញ្ជូនជាតិអន្តរជាតិនិងជើងសាកអយប្រកបដោយវិជាជីវៈខ្ពស់ប្រ conform តាមទំនុកចិត្តនាំមកគេនៅកម្ពុជាដោយ NPU